សូមស្វាគមន៍មកកាន់ Channel General Knowledge OK នៅក្នុងថ្ងៃនេះដែរខ្ញុំចង់បង្ហាញអំពី App 1ដែលសម្បូរទៅដោយសៀវភៅល្អៗនៅក្នុង App ហ្នឹងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់អានសៀវភៅល្អៗដែលទាក់ទងជាមួយនឹងចំណេះដឹងរបស់យើងដែលទាក់ទងជាមួយចំណេះដឹងទូទៅនិងចំណេះដឹងផ្នែកព្រះពុទ្ធសាសនាអ្នកទាំងគ្នាអាចចូលមកកាន់ Play Store មកហើយអ្នកទាំងអស់គ្នា search រកពាក្យថា5000ឆ្នាំនេះ5000ឆ្នាំបន្តមកនេះឲ្យចុចលើនឹងហើយអ្នកទាំងអស់គ្នានឹងឃើញ app មួយនៅលើគេហើយចុចលើនឹងមកនេះដោយសារតែខ្ញុំបាន install វារួចហើយអញ្ចឹងខ្ញុំមិនបាច់ចាំ install ទៀតទេអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមក download app នឹងទាំងអស់គ្នាដើម្បីមានសៀវភៅជាច្រើនសម្រាប់ឲ្យយើងអាននៅក្នុងនឹងឥឡូវនៅក្នុងថ្ងៃនេះខ្ញុំនឹងអានអត្ថបទមួយដែលមាននៅក្នុង app ហ្នឹងមានអត្ថបទជាច្រើនដែលនៅក្នុង app ហ្នឹងអញ្ចឹងខ្ញុំសូមចូលមកកាន់សៀវភៅដើម្បីរកអត្ថបទអានឲ្យអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងនេះគឺមានសៀវភៅជាច្រើនដែលទាក់ទងជាមួយនឹងព្រះពុទ្ធសាសនាតែជាដែលប្រែជាភាសាខ្មែរអញ្ចឹងអ្នកទាំងអស់គ្នាអាចចូល download ហើយនឹងអាន free អត់គិតលុយទេអញ្ចឹងខ្ញុំសូមជ្រើសរើសសៀវភៅទី1នេះតែម្ដងគឺទស្សនៈខ្ញុំហើយខ្ញុំនឹងធ្វើការអានជូននៅ2-3ទស្សនៈសម្រាប់ជាការសិក្សាបន្ថែមទៀតបាទអញ្ចឹងនេះគឺជាអ្នកនិពន្ធសៀវភៅទស្សនៈខ្ញុំនេះមានហើយក៏មានមេតិការជាច្រើនហួរហែចឹងមកអញ្ចឹងខ្ញុំសូមមិនធ្វើការអានមេតិការទេដោយសារតែខ្ញុំមិនលំអិតអញ្ចឹងខ្ញុំសូមអានជាទស្សនៈខ្លីៗសម្រាប់អ្នកទាំងអស់គ្នាតែម្ដងអូខេអញ្ចឹងខ្ញុំសូមចូលមកកាន់ទស្សនៈទី1ទង្វើបច្ចុប្បន្នមនុស្សយើងសពថ្ងៃចូលចិត្តគិតតែប្រយោជន៍ខ្លួនមិនដែលគិតប្រយោជន៍រួមឡើយដូចនេះហើយបានជាមនុស្សយើងមានភាពអាត្មានិយមទម្លាប់ក្នុងពេលបច្ចុប្បន្នអាចជានិស័យអាក្រក់ក្នុងពេលអនាគតតែបើការធ្វើរបស់អ្នកមានប្រយោជន៍ហើយมันមានទោសអ្នកគួរតែធ្វើវាចុះអូខេខ្ញុំសូមមកចូលដល់ទស្សនៈទី2សល់រឿងមិនល្អចូលចិត្តណាស់អារឿងថាធ្វើហើយគ្មានអ្នកណាដឹងទេហើយតែងតែប្រព្រឹត្តអាក្រក់រឿយៗប្រកបណាស់មុខតែសល់រឿងមិនល្អជាមិនខានថ្ងៃក្រោយគេគង់តែដឹងហើយមានតែវិបដិសារីចំពោះខ្លួនឯងអំពីអាក្រក់មនុស្សយើងតែងលួចធ្វើក្នុងទីស្ងាត់កំបាំងដោយមិនញញើតដែរអំពើអាក្រក់ជាហេតុបំផ្លាញសេចក្តីសុខខ្លួនឯងនិងអ្នកដទៃអូខេខ្ញុំសូមចូលទស្សនៈទី3តែម្ដងមនុស្សរស័យភាពអត់ធ្មត់ការតស៊ូព្យាយាមភាពជាអ្នករឹងមាំទាំងអស់នេះតែងមាននៅក្នុងបណ្ឌិតជានិច្ចយ៉ាងណាមិញមនុស្សយើងបើពូកែអត់ទ្រាំ
មិនរីថយចំពោះឧបសគ្គគេរមែងជោគជ័យគ្រប់បញ្ហាដូចជាឫស្សីដែលគេត្រាំទឹករមែងរឿងមកប្រប្រាស់បានយូរអង្វែងអូខេនេះជាទស្សនៈទី4គ្រប់ពេជ្រមានតម្លៃពេជ្រជីវិតធម្មយ៉ាងដែលមនុស្សយើងតែងចង់បានវាព្រោះពេជ្រគឺជាវត្ថុមានតម្លៃខ្លាំងបំផុតក្នុងលោកនេះអ្នកណាក៏ចង់បានវាដូច្នេះហើយមនុស្សយើងគួរតែចេះច្នៃខ្លួនឯងឲ្យមានតម្លៃដូចជាពេជ្រដែរឯពេជ្រមានតម្លៃឯពេជ្រដែលមានតម្លៃថ្លៃជាងពេជ្រក្នុងលោកនេះគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃរាប់ថាជាពេជ្រដែលកម្រកើតមាននៅក្នុងពិភពលោកនេះអូខេខ្ញុំសូមចូលទស្សនៈទី5ចិញ្ចិញព្រមលិខិតតាមពិតគ្មានព្រមណាជាអ្នកកំណត់ឲ្យយើងឡើយប៉ុន្តែមនុស្សយើងតែងតែបន្ទោសដល់ព្រមលិខិតតាមដែលពិតនោះគឺចិញ្ចិញកុសលនិងអកុសលបានតាក់តែងយើងមកស្របទៅតាមហេតុបច្ច័យរបស់វាទាំងក្នុងបច្ចុប្បន្ននិងអនាគតភពសំណាងជាកំណប់ទ្របដែលបានសាងមកពីអតីតជាតិអូខេខ្ញុំសូមចូលទស្សនៈទី6ទស្សនៈទី6មនុស្សចាន់ដីមនុស្សចាន់ដីការអ្វីក៏ដោយបើយើងបណ្ដោយទៅតាមពេលវេលាការងារនោះរមែងអន់ថយព្រោះការបណ្ដែតបណ្ដោយប្រៀបបានដូចជាចានដីដែលឆាប់បែកប្រើកម្មមិនបានយូរមនុស្សចានដីគឺជាប្រភេទមនុស្សដែលឆាប់ចាញ់នឹងឧបសគ្គមិនតស៊ូព្យាយាមអូខេខ្ញុំសូមចូលទស្សនៈទី7ភាពអស្ចារ្យភាពអស្ចារ្យរបស់មនុស្សយើងគឺអាចសាងខ្លួនឯងឲ្យដល់នៅភាពជាអ្នកពូកែប៉ិនប្រសប់ឆ្លាតក្នុងកិច្ចការហើយក៏ជាមនុស្សរឹងមាំគ្រប់ពេលវេលាថ្មជាវត្ថុរឹងមិនខ្លាចរឿងខ្ចប់ជុះនិងអន្តរាយផ្សេងផ្សេងមនុស្សយើងគូធ្វើចិត្តឲ្យដូចជាថ្មគូទុកការអត់ធ្មត់ជាវត្ថុមានតម្លៃក្នុងចិត្តរបស់អ្នកអូខេខ្ញុំសូមចូលស្នាទី8មិត្តសំខាន់នៅពេលធ្វើដំណើររបស់របរទាំងអស់ដែលជារបស់យើងយើងហ៊ូហែងគ្រប់ពេលវេលាយើងភ័យព្រួយគ្រប់ពេលយើងបារម្ភជានិច្ចប៉ុន្តែរបស់នោះមិនមែនជាមិត្តពិតប្រាកដរបស់យើងទេយើងត្រូវចោលទាំងអស់ទីបំផុតយើងនឹងចាកចេញទៅតែម្នាក់ឯងឥតមានបុគ្គលជាគម្របពីឡើយតែមិត្តដែលសំខាន់ពេលយើងចេញទៅនោះគឺកុសលធម៌ទានសិលភាវនាការអប់រំចិត្តនេះជាមិត្តរបស់យើងពិតប្រាកដក្នុងពេលដែលយើងធ្វើដំណើរចេញអំពីត្រៃលោកនេះអូខេខ្ញុំសូមអានត្រឹមតែទស្សនៈទី8ទេដោយសារតែរៀងច្រើននាទីហើយដើម្បីកុំឲ្យអ្នកទាំងអស់គ្នាធុញទ្រាន់អញ្ចឹងខ្ញុំសូមបញ្ចប់នៅការអានរបស់ខ្ញុំត្រឹមនេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានចំណេះដឹងពីការអានរបស់ខ្ញុំក៏ដូចជាយកគំនិតដែលខ្ញុំបានអាននេះទៅពិចារណានិងទៅអភិវឌ្ឍចំណេះដឹងខ្លួនឯងបន្តហើយបើសិនជាអ្នកទាំងអស់គ្នាចង់បាននៅអត្ថបទនេះទៅអានអ្នកទាំងអស់គ្នាអាចចូល download
នៅអេបហ្នឹងទៅដូចវីដេអូដែលខ្ញុំបានបង្ហាញពីខាងដើមអញ្ចឹងខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះបាទសូមអរគុណ